អ្នកដែលចង់នៅតែក្រសូមកុំមើលវីដេអូនេះអីតែបើចង់ក្លាយជាអ្នកមានសូមមើលវីដេអូនេះឲ្យដល់ចំណុចសំខាន់ទី5ខ្ញុំសូមចែករំលែកនៅ5ចំណុចរបស់លោក Robert Kiyosaki ដូចតទៅនេះ 1. ត្រូវចេះគ្រប់គ្រងលុយឲ្យបានល្អដូចជារៀបចំថវិកាប្រចាំខែឲ្យបានត្រឹមត្រូវចែកលុយជាផ្នែកសម្រាប់ចាយតាមរូបមន្ត50 30 20 50% សម្រាប់ការចំណាយចាំបាច់ 30% សម្រាប់ការចំណាយតាមបំណង 20% សម្រាប់ការសន្សំនិងវិនិយោគកត់ត្រាចំណូលចំណាយឲ្យបានត្រឹមត្រូវបង្កើតមូលនិធិគ្រាអាសន្នជៀសវាងការប្រើប្រាស់កាតឥណទានមិនចាំបាច់ 2. ត្រូវយល់ដឹងផ្នែកហិរញ្ញវត្ថុដូចជាយល់ពីលំហូរសាច់ប្រាក់ cash flow ចេះវិភាគរបាយការណ៍ហិរញ្ញវត្ថុមូលដ្ឋានយល់ដឹងពីអត្រាការប្រាក់និងអតិផរណាចេះគណនាចំណេញខាតយល់ពីហានិភ័យហិរញ្ញវត្ថុចេះរៀបចំផែនការហិរញ្ញវត្ថុរយៈពេលវែង 3. ត្រូវចេះបង្កើតប្រភពប្រាក់ចំណូលឲ្យបានច្រើនយ៉ាងដូចជាប្រាក់ខែពីការងារពេញម៉ោងប្រាក់ចំណូលពីការងារក្រៅម៉ោងប្រាក់ចំណូលពីអាជីវកម្មផ្ទាល់ខ្លួនប្រាក់ចំណូលពីការវិនិយោគប្រាក់ចំណូលពីការជួលប្រាក់ចំណូលពីកម្មសិទ្ធិបញ្ញា 4. ត្រូវចេះវិនិយោគក្នុងទ្រព្យសកម្មដូចជាវិនិយោគក្នុងការអប់រំនិងជំនាញថ្មីៗវិនិយោគក្នុងអចលនទ្រព្យវិនិយោគក្នុងមូលបត្រវិនិយោគក្នុងអាជីវកម្មវិនិយោគក្នុងគម្រោងដែលផ្ដល់ប្រាក់ចំណូលទៀងទាត់ជៀសវាងការទិញទ្រព្យអកម្មច្រើនពេកជាពិសេសគឺឡានគ្រឿងអលង្ការជាដើម 5. ត្រូវចេះបន្តអភិវឌ្ឍខ្លួនជានិច្ចដូចជាអានសៀវភៅអប់រំផ្នែកហិរញ្ញវត្ថុជាប្រចាំចូលរួមសិក្ខាសាលានិងវគ្គបណ្ដុះបណ្ដាលរៀនពីអ្នកជោគជ័យបង្កើតបណ្ដាញទំនាក់ទំនងល្អៗតាមដានព័ត៌មានសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចេះស្វែងរកឱកាសថ្មីៗមានគ្រូណែនាំល្អក្រៅពីនេះក៏នៅមានគន្លឹះសំខាន់បន្ថែមខ្លះទៀតដូចជាចាប់ផ្ដើមពីតិចហើយធ្វើឲ្យបានទៀងទាត់មានគោលដៅហិរញ្ញវត្ថុច្បាស់លាស់មានវិន័យក្នុងការអនុវត្តមានភាពអត់ធ្មត់ក្នុងការរងចាំលទ្ធផលកំចាយវាយខ្ជះខ្ជាយរៀនពីកំហុសនិងបរាជ័យមានផ្នត់គំនិតវិជ្ជមានជានិច្ចការអនុវត្តតាមចំណុចទាំងនេះមិនធានាថាយើងនឹងក្លាយជាអ្នកមានភ្លាមនោះទេប៉ុន្តែវានឹងជួយឲ្យយើងមានលទ្ធភាពកាន់តែច្រើនក្នុងការបង្កើតទ្រព្យសម្បត្តិនិងសម្រេចគោលដៅហិរញ្ញវត្ថុរបស់យើង